បាទលោកនាងជាទីមេត្រីតកតងជាមួយនឹងនីតិកសិកម្មនៅក្នុងសប្តាហ៍នេះគឺមានប្រធានបទតកតងនឹងបន្លែឡើងទ្រើងឬក៏បន្លែវល្លិដែលជាប្រភេទបន្លែបៃតងស្រស់មានឲ្យជារសឆ្ងាញ់ពិសាជំនួយដល់សុខភាពហើយនឹងងាយរកបាននឹងអាចផ្សំគ្រឿងបានជាមួយនឹងម្ហូបបានច្រើនមុខជាពិសេសគឺមុខម្ហូបខ្មែរតែម្ដងចំណែកឯការដាំដុះធ្វើអាជីវកម្មក៏មិនពិបាកដែរហើយថែមទាំងមានផលប្រយោជន៍ច្រើនពីរបរដាំដុះបន្លែមួយនេះតើបន្លែឡើងទ្រើងនឹងការដាំដុះរបៀបម៉េចទៅហើយបានផលប្រយោជន៍ច្រើនយ៉ាងដូចម្ដេចហើយមានគុណភាពយ៉ាងណានោះសូមលោកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតរបស់លោកសេកបណ្ឌិតជំនាញព័ត៌មាននេះដូចតទៅបន្លែទ្រើងឬជាបន្លែវល្លិនោះមានច្រើនប្រភេទដូចជាសណ្តែកគួរម្រះល្ពៅស្លឹកបាសននោងត្រសក់និងនៅមានច្រើនផ្សេងទៀតអ្នកជំនាញកសិកម្មនិងកសិករដែលធ្លាប់មានបទពិសោធន៍ជោគជ័យក្នុងរបរកសិកម្មបានបង្ហាញថាការដាំដុះដែលទទួលបានទិន្នផលខ្ពស់លក់បានថ្លៃនិងទទួលបានការជឿទុកចិត្តពីអ្នកបរិភោគនោះគឺត្រូវគោរពតាមគោលការណ៍ដាំដុះធម្មជាតិឬហៅថាសរីរាង្គមន្ត្រីបច្ចេកទេសកសិកម្មនៃអង្គការសេដាក់អ្នកស្រីសិទ្ធអង្គាសាទពន្យល់ថាការដាំដុះបន្លែទ្រើងតាមរបៀបគោលការណ៍សរីរាង្គនោះគឺចំណេញទីតាំងដីក្នុងការដាំដុះឬក៏អាចដាំបន្លែបានច្រើនមុខនៅលើទីតាំងតែមួយកន្លែងទីហោថាបើគាត់មានដីម្អាភាគច្រើនបើគាត់ដាំដំណាំផ្សេងទៀតគាត់អាចបានដាំដំណាំទ្រើងអញ្ចឹងទៅគាត់ទទួលផលបានតែមួយមុខទេប៉ុន្តែបើករណីគាត់ដាំដំណាំទ្រើងគឺគាត់អាចមានដំណាំដូចជាប្រភេទដូចជាសសក់ឬក៏សណ្តែកគួរអញ្ចឹងទៅគាត់អាចអាពពុះអស់ហ្នឹងគឺវាឡើងទ្រើងអញ្ចឹងអានៅខាងក្រោមគាត់អាចរៀបចំជារងដាំស្លឹកខ្ទឹមដាំពួកឆៃថាវដាំជីស្ពៃដាំអីហើយលក្ខណៈពិសេសមួយទៀតពពួកជីគឺអាចជួយបដិញពពួកសត្វល្អិតឬក៏សត្វដែលគេវាអត់សូវត្រូវការអត់ចូលចិត្តក្លិនណាពិសេសបំផុតគឺដូចជាម្រះព្រៅអីអញ្ចឹងនៅក្នុងនោះគឺគាត់អាចដាំពពួកបានដូចជាខ្ទឹមដាំពួកម្រះព្រៅដាំអីអញ្ចឹងទៅដើម្បីជួយបដិញសត្វល្អិតផងជួយអាចធ្វើឲ្យគាត់នឹងបានប្រាក់ចំណូលផងដែរពួកអាដំណាំអស់ហ្នឹងវាអាចលក់បានផលដែរពិសេសបំផុតដូចជាស្ពៃដូចជាអីហ្នឹងបើគាត់ដាំចម្រុះចូលគ្នាការជ្រើសរើសវិធីដាំដំណាំរបៀបនេះកសិករអាចទទួលបានផលបន្លែច្រើនមុខក្នុងពេលតែមួយឬវាផ្ដល់ផលជាបន្តបន្ទាប់ប្រាក់ចំណូលរបស់ពួកគាត់ក៏បានកើនឡើងទៅតាមនឹងដែរចំណុចកន្លែងនេះគឺគាត់ទទួលផលបានច្រើនដោយសារទី1គឺគាត់អត់ទៅប្រើប្រាស់នៅក្នុងការបដិញ្ញសត្វល្អិតច្រើនទេពីព្រោះគាត់ដាំដំណាំនៅខាងក្រោមនេះទៅវាជួយឲ្យពពួកសត្វល្អិតហ្នឹងវាពិបាកក្នុងការសម្រេចចិត្តជ្រើសរើសដំណាំទី2ដំណាំណាអញ្ចឹងគាត់ចំណេញមួយទៀតគឺផលដំណាំរបស់គាត់ហ្នឹងបានល្អគាត់ស្រោចទឹកតែមួយទៅបាន2អីអញ្ចឹងនេះជាការចំណេញមួយពិសេសហើយមួយទៀតតកតងជាមួយនឹងការប្រមូលផលវាអាចទៅតាមតម្លៃទីផ្សារពេលខ្លះទៅរៀងពីអត់ទៅមានក៏លក់បានច្រើនចឹងការដាំដំណាំទ្រើងជាមួយនឹងដំណាំរួមផ្សំដទៃទៀតលើទីតាំងដីតែមួយនោះមានអាទិភាពខ្លាំងក្នុងរដូវប្រាំងចំណែកនៅក្នុងរដូវវស្សាវិញក៏អាចដាំដុះបានដែរក៏ប៉ុន្តែកសិករត្រូវចំណាយកម្លាំងនិងពេលវេលាថែទាំច្រើនបន្តិចនិងមានការរៀបចំដីថ្នាលដាំដុះឲ្យបានល្អតាមបច្ចេកទេសស្របតាមស្ថានភាពរដូវវស្សាចំពោះដំណាំទ្រើងតែមួយមុខគឺមានអាទិភាពនៅក្នុងរដូវវស្សាពីព្រោះវាដុះឡើងផុតពីដីអាចឈ្នះនឹងទឹកភ្លៀងក៏ប៉ុន្តែក៏ទាមទារឲ្យមានការរៀបចំដីបានល្អដែរព្រមទាំងត្រូវមានបច្ចេកទេសដាក់ជីឲ្យបានត្រឹមត្រូវតាមគោលការណ៍ធម្មជាតិសរីរាង្គអ្នកស្រីអង្គាសាទពន្យល់ថាការដាំដុះបន្លែរដូវណាក៏បានដែរក៏ប៉ុន្តែសំខាន់បំផុតត្រូវមានបច្ចេកទេសរៀបចំដីថ្នាលឲ្យបានខ្ពស់ល្មមកុំឲ្យជាំទឹកនិងបច្ចេកទេសដាក់ជីបំពន់ធ្វើយ៉ាងណាកុំឲ្យជីនោះហូរទៅតាមទឹកទៅវិញអស់ខណៈបន្លែមិនទាន់បានស្រូបយកសារជាតិឬប្រយោជន៍ពីជីនោះនៅឡើយគឺទាមទារការរៀបចំដីហ្នឹងគឺយើងអាចដាក់ជីទ្រាប់បាតដើម្បីធ្វើឲ្យដីនឹងថោកហើយបន្ទាប់មកទៀតគឺយើងអាចរក្សាដីត្រឹមណាដើម្បីអាចយកជីមកដាក់ទៅពីលើគេហៅថាមានជីទ្រាប់បាតមានជីស្រទាប់លើនៅពេលយើងដាំដំណាំហើយយើងត្រូវថែមជីប៉ុនបន្ថែមទៀតអញ្ចឹងការរៀបចំដីហ្នឹងគឺត្រូវតែមានគេហៅថាលក្ខណៈមួយគឺឲ្យពេលដែលយើងដាក់ជីទៅនៅពេលដែលយើងស្រោចទឹកយើងធានាថាជីហ្នឹងมันអាចហូរចេញពីគល់ដំណាំអីចឹងគឺធ្វើឲ្យដំណាំស្រូបយកបានចាប្រភេទនៃការរៀបចំដីវាប្រភេទវាមានលក្ខណៈវាផ្សេងគ្នាវាទៅតាមទី1ទៅតាមរដូវកាលបើរដូវប្រាំងគេត្រូវរៀបចំដីជីចុះទៅក្រោមទឹកដើម្បីងាយស្រួលក្នុងការដាក់ជីហើយនឹងស្រោចទឹករដូវវស្សាគឺយើងទាមទារធ្វើយ៉ាងណាលើករងឲ្យរៀងខ្ពស់តិចដើម្បីកុំឲ្យដក់ទឹក
ហើយយើងដាក់ជីនៅខាងក្នុងហើយយើងត្រូវមានគម្របអីនៅខាងក្រៅដើម្បីកុំឲ្យវាហូរចេញចា៎ចំពោះជីបំពន់វិញអ្នកជំនាញកសិកម្មរូបនេះក៏បានឲ្យដឹងដែរថាដើម្បីឲ្យត្រូវតាមគោលការណ៍សរីរាង្គគឺត្រូវប្រើប្រភេទជីកំប៉ុស្តដែលផ្សំឡើងពីរុក្ខជាតិធម្មជាតិនិងលាមកសត្វចាប្រភេទជីបំពន់ហ្នឹងគឺសំដៅទៅលើប្រភេទជីកំប៉ុស្តសូកឬក៏ជីកំប៉ុស្តទឹកដែលជាជីកំប៉ុស្តមួយដែលត្រូវបានកាត់យ៉ាងល្អហើយដាក់ទៅគឺដំណាំអាចទទួលយកបានហើយសំខាន់បំផុតគឺជីកំប៉ុស្តទឹកជីកំប៉ុស្តទឹកគឺនៅពេលដែលយើងដាំដំណាំលូតលាស់ហើយជីដែលល្អបំផុតគឺពពួកជីទឹកធ្វើឲ្យដំណាំស្រូបយកបានលឿនអញ្ចឹងកសិករមួយចំនួនគាត់តែងតែប្រើជីកំប៉ុស្តទឹកដូចមានត្រាំពពួកស្លឹកឈើស្រស់ពពួកលាមកគោនឹងយកមកលាយអញ្ចឹងទៅហើយកូរវាឲ្យនេះទៅហើយរក្សាទុកវាក្នុងរយៈពេល10ទៅ15ថ្ងៃគឺគាត់អាចយកលាយមកបានមួយទៀតគឺគាត់គ្រាន់តែយកលាមកគោស្រស់ហើយនឹងយកទឹកជីកំប៉ុស្តដែលគាត់ត្រាំពពួកដូចជាស្លឹកឈើស្រស់ហ្នឹងយកមកលាយជាមួយគ្នាហើយលាយជាមួយទឹកធម្មតាអាចយកទៅស្រោចបានដោយឡែកកសិករដែលមានបទពិសោធន៍យូរឆ្នាំមកហើយនិងមានស្នាដៃល្អក្នុងរបរដាំបន្លែនិងជាប្រធានសហគមន៍នៅស្រុកសំឡោងទងខេត្តកំពង់ស្ពឺលោកសនសឿនក៏បានចែករំលែកចំណេះដឹងក្នុងការដាំដុះបន្លែទ្រឿងនេះឲ្យបានដឹងខ្លះៗដែរថាបន្លែទ្រឿងក៏អាចដាំដោយមិនចាំបាច់ធ្វើទ្រឿងក៏បានដែរក៏ប៉ុន្តែមិនសូវបានផលល្អនោះទេផ្លែវិញកាលយើងដាំមិនប្រើទ្រឿងវាអាចឲ្យផលបានខ្លីយ៉ាងស្ដីដោយពពួកសម្ដីគួរកាលយើងដាំទៅអីគឺវាអត់ឲ្យផលយើងល្អទេវាអីវាកងាយដល់ចង់មកហើយបើយើងដាក់ធ្វើទ្រឿងវាទៅវាលូតបានវែងផ្លែបានយូរយើងប្រមូលផលបានយូរថ្ងៃយូរខែលោកថាចំពោះបន្លែផ្សេងទៀតតែដាំក្រោមទ្រឿងគឺពិបាកដាំនៅរដូវវស្សាពីព្រោះទទួលពន្លឺថ្ងៃមិនគ្រប់គ្រាន់ធ្វើឲ្យដីក្រោមទ្រឿងសើមរហូតនាំឲ្យបន្លែឆាប់រលួយគល់មិនសូវបានទទួលផលល្អនោះទេតែបើដាំរដូវប្រាំងគឺយើងត្រូវដាំបានដោយយើងអាចដាំ13ជាន់បាន13ជាន់យើងដាំទីម្រះវាជាដំណាំមួយដែលវាចូលចិត្តប្រើទ្រឿងខ្ពស់ទ្រឿងខ្ពស់ទ្រឿងមកទៅទូងដៃហ្នឹងទៅបើ1.80 ម៉ែត្រអីហ្នឹង2 ម៉ែត្រហ្នឹងទៅហើយបន្ទាប់មកទៀតដាំតសក់ពពួកតសក់យើងតសក់ទ្រឿងហ្នឹងដែលវាមានទ្រឿងទៀតយើងអាចដាក់ទ្រឿងត្រឹម70យ៉ាងថាបន្ទាប់មកអាក្រមគល់តសក់ទ្រឿងនេះយើងអាចដាំដូចជាស្ពៃសាឡាត់ឬមួយក៏ពេញបោះអ្វីដែលយើងអាចដាំបានគឺដំណាំដែលវាអត់ឡើងទ្រឿងយើងអាចដំណាំអត់ឡើងទ្រឿងយើងអាចដាំជាន់ទី3គឺជាន់ផ្ទាល់ដីហើយដល់ប្រាំងកាលណាដែលយើងដាំអញ្ចឹងវាបានមកលុបមកវាអត់ប្រក្តៅហើយពពួកដំណាំស្ពៃមកនេះការអត់ប្រក្តៅគឺគាត់បានឲ្យផលបានល្អតែបើរដូវវស្សាយើងដាំទី3ជាន់អត់កើតទេអូនវារលួយកសិកររូបនេះក៏បានបង្ហាញពីរបៀបរៀបចំដីធ្វើថ្នាលសម្រាប់ដាំដំណាំទ្រឿងនិងដំណាំរួមផ្សំដទៃទៀតនៅទីតាំងតែមួយជាមួយគ្នាតាមបច្ចេកទេសនឹងអាចទទួលបានផលល្អប្រសើរបាទការរៀបចំដីមុនពេលដាំគឺយើងត្រូវភ្ជួរពី2ទៅ3ដងភ្ជួរធ្វើម៉េចឲ្យដីផុសបានជ្រៅកាលណាដីទៅជ្រៅបានន័យថាវាផ្ដល់នូវជាតិអាសូតបានខ្ពស់បើយើងភ្ជួរសារដាំវាអត់ត្រូវបានផលដែរតែបើយើងភ្ជួរដីបាន3ដងជើងទី1ភ្ជួរបានរយៈពេល1អាទិត្យព្រោះហើយយើងចាប់ដើមប្រែត្រឡប់ដីមកយើងផ្ដើមរស់បំបែកយើងហាលដើម្បីឲ្យងាប់ឬស្មៅឲ្យវាអស់ភាពហាងនេះដល់ពេលបានមកយើង5ទៅមួយសប្តាហ៍ទៀតយើងអាចប្រែត្រឡប់ហើយរងដាំតែម្ដងលោកថាបច្ចុប្បន្នដំណាំទ្រឿងក៏មានបញ្ហាពិបាករកកូនឈើនិងមែកឈើយកមកធ្វើទ្រឿងដែរពីព្រោះព្រៃនៅក្បែរភូមិកាន់តែខ្សត់ទៅក៏ប៉ុន្តែលោកថាបញ្ហានេះអាចដោះស្រាយបានតែត្រូវចំណាយប្រាក់ខ្លះធ្វើទ្រឿងសិប្បនិម្មិតដោយទៅរកទិញឧបករណ៍នៅទីផ្សារដូចជាស្បៃឬសំណាញ់ជ័របង្គោលជ័រមកធ្វើជំនួសវិញខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington